บ่าจมเรียบสู่อโปรทั้งอ๋อគ្នាថ្ងៃនេះខ្ញុំមកមកសាទីហើយប្រូនេះខ្ញុំចង់មក free logo team ប្រូដែលប្រូ comment ចង់បាន logo ប្រូបាទ free logo team TSD នេះប្រូចង់បាន download នៅខាងក្រោមប្រូខ្ញុំដាក់ link ឲ្យទាំងពីរប្រូមិនដាក់ link សូមមកជួយចុច subscribe ខ្ញុំអ្នកមួយហងប្រូហើយថ្ងៃហ្នឹងខ្ញុំចង់ free តែប៉ុណ្ណឹងប្រូបើចង់មានអ្វីទៀតជួយ comment ខាងក្រោមប្រូបើពេញចិត្ត like comment ឬ share បន្តបន្តប្រូចូល subscribe ទទួលបានបទចម្រៀងថ្មីថ្មីឬ free logo ឬ free អ្វីផ្សេងផ្សេងដែលប្រូចង់បានសូម comment នៅក្រោមវីដេអូបាទប៉ុណ្ណឹងហើយនឹងខ្ញុំសូមអរគុណសូមជម្រាបលា